នំមួយថាសបាយមួយចានស្រាក់និងបច្ច័យបន្តិចបន្តួចធ្វើជូនម៉ែយកទៅវត្តថ្ងៃបុណ្យចូលព្រះវស្សាថ្ងៃបុណ្យចូលព្រះវស្សាម៉ែក៏មិត្តធ្វើបាយត្រៀមឡើងមកថេះឲ្យម៉ែយកទៅវត្តប្រគេនលោកនិងជូនចាស់ចាស់ពិសាសម្រាប់បាយត្រៀបបើយើងចង់ធ្វើកុំឲ្យបាយនឹងជ្រាយគេមានក្បួនធ្វើរបស់វាងាយស្រួលធ្វើទេឲ្យមានប្របាយអីធ្វើទេថ្ងៃនេះថ្ងៃសៅរ៍ថ្ងៃស្អែកថ្ងៃចូលព្រះវស្សាបងបងមកធ្វើចង្ហាន់ទៅវត្តអត់បើមិនបានធ្វើចង្ហាន់ទៅវត្តទេមកមករៀនធ្វើនំជាមួយនឹងម៉ែកូនមើលទាំងអស់គ្នាយើងប្រើអង្ករដំណើបនឹងចំនួន2គីឡូអាសណ្តែកខៀវនេះយើងប្រើចំនួនកន្លះគីឡូណា រួចហើយយើងដាក់ត្រាំទឹកចោលប្រហែលជា3ម៉ោងណា3ម៉ោងក្រោយចាំយើងមកលាងទឹកសម្អាតចេញធ្វើយ៉ាងម៉េចយើងត្រាំអង្ករនឹងឲ្យបានរីករយៈពេល3ទៅ4ម៉ោងក្រោយពីយើងត្រាំទឹកបានរីកល្អហើយយើងស្រង់អង្ករនឹងយកមកលាងទឹកសម្អាត2 3ទឹកបន្ថែមទៀតលាងរហូតដល់ទឹកនឹងថ្លាល្អអញ្ចឹងណាទាំងសណ្តែកទាំងអង្ករដំណើបពីយើងត្រូវលាងទឹកសម្អាតវាឲ្យឡើងថ្លាអញ្ចឹងហើយចាំយើងយកវាមកដាក់លាយគ្នាលាយជាមួយនឹងអង្ករដំណើបណាយកអាសណ្តែកខៀវសណ្តែកលឿងហ្នឹងណាយើងយកមកដាក់លាយគ្នាជាមួយនឹងអង្ករដំណើបរួចហើយយើងដាក់ដាំទឹកឲ្យក្តៅទឹកយើងពុះ ចាំយើងយកអង្ករដំណើបហើយនឹងសណ្តែកនឹងយកមកដាក់ចំហុយឥឡូវយើងច្របល់អាពីរមុខនឹងឲ្យវាចូលគ្នាសិនមកមើលទៅទឹកយើងចាប់ដើមក្តៅហើយចាប់ដើមពុះហើយយើងដាក់អង្ករដំណើបនឹងមកភាកមកបានហើយអ្នកនរគ្នាកំណាក់ច្រើនពេកយើងដាក់ចំហុយម្ដងបន្តិចម្ដងបន្តិចដោយសារឆ្នាំងចំហុយរបស់ម៉ែកូនបឺតហ្នឹងវារៀងទូចម៉ែកូនបឺតចំហុយម្ដងហ្នឹងរយៈពេល15នាទីមកចំហុយយូរពេកទេមកសឹងហ្នឹងយើងចំហុយ15នាទីគឺមកឆ្អិនល្មមតែម្ដងបាយរបស់យើងមិនជ្រាយពេកក៏មិនឆាវពេកមកឆ្អិនល្មមឆ្ងាញ់តែម្ដងតែបើថាសឹងរបស់បងបងធំឆ្នាំងចំហុយរបស់បងបងធំដាក់ច្រើនណាស់ទាំងអស់ណាយើងលេខលោកមើលទៅតាមហ្នឹងទៅឥឡូវយើងចាប់ដើមលីងល្ងវិញម្ដងល្ងយើងលីងវាឲ្យឡើងឈ្ងុយហ្មងពុកម៉ែមកនឹងក្លិនវាឡើងឈ្ងុយតែយើងលីងល្ងបានឡើងឈ្ងុយហើយយើងដូសវាយកមកទុកម្ដុំសិនមកយើងមកមើលបាយដំណើបរបស់យើងក្រោយពីចំហុយអីរួចរាល់ហើយឃើញទេបាយរបស់យើងគឺនៅស្អាតល្អហើយមានរសជាតិឆ្ងាញ់ទៀតឡើងល្មួតហ្មងពុកម៉ែមកនឹងគ្នាឥឡូវយើងចាប់ដើមពូតខ្ទិះដូងខ្ទិះដូងនេះម៉ែក៏រួចប្រើចំនួន3ផ្លែដាក់វាឲ្យឆ្ងាញ់ហ្មងដាក់ដូងកាន់តែច្រើនណាកាន់តែឆ្ងាញ់រួចហើយយើងយកស្ករចំនួន1គីឡូបើសិនជាបងបងចូលចិត្តផ្អែមខ្លាំងអង្ករដំណើប2គីឡូនេះយើងដាក់ស្ករ1គីឡូកន្លះហ្នឹងគឺមកផ្អែមខ្លាំងល្មមតែម្ដងតែបើថាបងបងចូលចិត្តផ្អែមស្រាលស្រាលដូចម៉ែកូនបឺតចឹងយកទៅវត្តចឹងណាធ្វើដាក់តែ1គីឡូបានហើយស្ករ1គីឡូហ្នឹងគឺល្មមតែម្ដងយើងរំលែងស្ករវាឲ្យឡើងឈ្ងុយឡើងឡើងជើងក្រងហើយយើងចាក់ខ្ទិះដូងចូលរួចហើយយើងដាក់អំបិលបន្តិចដាក់លឹកតយបន្តិចទៅដើម្បីឲ្យវាឈ្ងុយហើយយើងរំងាស់ខ្ទិះដូងនឹងឲ្យវារាងបាយខ្ទិះបន្តិចណាចាំយើងដាក់ជាមួយនឹងបាយដំណើបរបស់យើងចូលតែម្ដងជាប្រធានចាប់ដើមតំណងពុកម៉ែមួយគ្នាក្រោយពីយើងដាក់បាយដំណើបនឹងចូលហើយយើងចាប់ដើមកូរហ្មងហើយភ្លើងយើងកំណាក់ខ្លាំងពេកយើងដាក់ល្មមល្មមល្មមតិចតិចបានហើយបើសិនជាយើងដាក់ភ្លើងខ្លាំងណាខ្លោចលឿនមែនតើសម្រាប់បាយត្រៀបហ្នឹងយើងចាប់ដើមកូរបាយយើងចាប់ដើមបំបែកបាយហ្នឹងទៅរឿយរឿយពុកម៉ែមួយគ្នានេះយើងបំបែកបាយដោយម៉ែកូនមើលធ្វើឲ្យមើលនៅក្នុងវីដេអូហ្នឹងចឹងដើម្បីកុំឲ្យវាមានដុំដុំណាមើលឬយើងកូរបាយរបស់យើងបានដាច់ទឹកល្អហើយចុងក្រោយយើងដាក់ជាមួយនឹងសាច់ដូងរបស់យើងចូលអាសាច់ដូងស្ទើខ្ចីស្ទើចាស់ហ្នឹងណាម៉ែកូនមើលទិញបានតែមួយទេទិញអត់បានច្រើនស្ដាយយ៉ាអ្នកទាំងអស់គ្នាអើយបើទិញបានច្រើនហ្នឹងដឹងជាមានរសជាតិឆ្ងាញ់ថ្នាក់ណាទេមើលឬយើងកូរបាយត្រៀបបានឡើងដាច់ទឹកល្អហើយយើងលើកវាយកម្រួដាក់ក្នុងថាសអញ្ចឹងមកពុកម៉ែមានថាសជ្រុងក៏បានថាសអីក៏បានតែមកចម្រោល្មមណាដែលយើងអាចលេងលោកដាក់បាយត្រៀបនឹងបានមកស្អាតល្អនៅពេលយើងកាត់ទៅវាឃើញស្អាតល្អយើងដាក់ចូលថាសភ្លាមយើងចាប់ដើមតម្រៀបបាយនឹងវាស្មើជាមួយនឹងថាសពុកម៉ែមកគ្នាដើម្បីវាមើលមកស្រស់ស្អាតនៅពេលយើងកាត់បាយទៅវាឃើញស្អាតណាអ្នកទាំងគ្នាឃើញនេះយើងតម្រៀបវាអញ្ចឹងឲ្យស្មើជាមួយនឹងមាត់ថាសអញ្ចឹងមកមាត់ថាសប៉ុណ្ណាគឺយើងតម្រៀបបាយត្រៀបរបស់យើងឲ្យស្មើនឹងមាត់ថាសអញ្ចឹងមកដើម្បីកាត់ទៅវាមើលឃើញស្អាតចុងក្រោយយើងរោយជាមួយនឹងល្ងរបស់យើងល្ងហ្នឹងក៏មិនរោយច្រើនពេកមកល្មមមកបានពុកម៉ែបងប្អូនអ្នកគ្នារោយមកល្មមមកកុំរោយច្រើនពេកមកល្មមមកបានហើយម៉ែកូនបុតដាក់រៀងច្រើនជ្រុលប៉ុន្តែម៉ែកូនបុតយកចេញខ្លះអត់ទុកដល់នឹងទាំងអស់ទេម៉ែកូនបុតយកចេញខ្លះដំបូងនេះរៀងច្រើនពេកហើយយើងទុកវារយៈពេល4 5ម៉ោងមករៀងរឿងស្អិតចូលគ្នាយើងអាចកាត់បានហើយឬក៏ថាទុកមកយប់ទោភ្លឺឬម៉ែកូនបុតចឹងក៏បានដែរម៉ែកូនបុតទុកមកយប់ទោភ្លឺអញ្ចឹងម៉ោងទុកប្រហែលជា4 5ម៉ោងណាពុកម៉ែមកគ្នាម៉ែកូនបុតឡើងមកកាត់នេះយើងកាត់វាជាកង់កង់ឆ្នោតឆ្នោតអញ្ចឹងមកងាយស្រួលកាត់ទេដោយសារបាយដំណើបរបស់យើងវាមិនជ្រាយវ៉ាអញ្ចឹងហើយយើងងាយស្រួលកាត់ទេពុកម៉ែមកគ្នានិយាយថារសជាតិវិញគឺមកផ្អែមល្មមអត់ផ្អែមខ្លាំងទេណាម៉ែកូនមិត្តធ្វើមកផ្អែមល្មមអត់បានធ្វើខ្លាំងទេធ្វើមករសជាតិផ្អែមស្រាលបងព្រោះថាយើងយកទៅវត្តហើយមានតែចាស់ចាស់ហូបចាស់ចាស់ពិសាអញ្ចឹងយើងអត់ធ្វើផ្អែមខ្លាំងទេបើសិនជាបងបងចូលចិត្តផ្អែមខ្លាំងអង្ករ1គីឡូហ្នឹងយើងអង្ករ2គីឡូអង្ករ2គីឡូយើងដាក់ស្ករចំនួន1គីឡូកន្លះទៅគឺមកផ្អែមខ្លាំងល្មមឥឡូវនេះម៉ែកូនមិត្តបញ្ញាប់ដៃបញ្ញាប់ជើងរៀបចំចិត្តឲ្យខ្លាចអត់ទាន់ចង្ហាន់លោកពុកម៉ែមកគ្នាសម្រាប់ស្ករម្រះរបស់យើងគឺចិត្តឆ្អិនដែរស្ករម្រះយើងឆ្អិននំរបស់យើងចិត្តហើយរួចរាល់គឺយើងរៀបចំដាក់ស្រាក់ដើម្បីយកទៅវត្តហ្មងថ្ងៃនេះគឺជាថ្ងៃសិលពុកម៉ែមកគ្នាស្អែកបណ្ដោះថ្ងៃចូលព្រះវស្សាប៉ុន្តែគេទៅវត្តថ្ងៃហ្នឹងឯងអញ្ចឹងហើយម៉ែកូនមិត្តក៏រៀបចំធ្វើបាយធ្វើទឹកដើម្បីរៀបចំធ្វើជាចង្ហាន់ឲ្យម៉ែយកទៅវត្តម៉ែកូនមិត្តក៏បានទៅជាមួយម៉ែដែរតែខ្ញុំអត់បានទៅថតទេពុកម៉ែមួយអ្នកគ្នាបានតែថតនៅផ្ទះហ្នឹងឯងមកទៅទាំងអស់គ្នាមានអ្នកមើលកូនបឺតទេកូនបឺតអត់ទាន់ភ្ញាក់ទេអញ្ចឹងហើយក៏ឲ្យម៉ែកូនបឺតទៅតាមម្នាក់ឯងទៅជិះម៉ូតូទៅតាមម្នាក់ឯងទៅផ្ទះម៉ែដើម្បីដប់ម៉ែទៅវត្តចុងក្រោយក៏ជូនបុណ្យទៅដល់ពុកម៉ែបងប្អូនអ្នកគ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមដល់ចប់បានបុណ្យស្មើស្មើ។